បុណ្យវិសាខបូជាបុណ្យវិសាខបូជាជាបុណ្យមួយយ៉ាងធំក្នុងព្រះពុទ្ធសាសនារាប់ថាជាពុទ្ធានុស្សរណកិច្ចដ៏សំខាន់សម្រាប់រំលឹកដល់ព្រះពុទ្ធសមណគោតមបរមគ្រូនាថ្ងៃពេញបរមីថ្ងៃ15កើតខែពិសាខដែលពុទ្ធសាសនិកទាំងប្រសង់ទាំងគ្រហស្ថតែងធ្វើសក្ការៈបូជាប្រកបដោយជំនឿថាជាមហាកុសលដ៏ប្រសើរការដែលប្រារព្ធពិធីបូជានៅថ្ងៃ15កើតខែពិសាខនេះអាស្រ័យលោកអ្នកប្រាជ្ញខាងពុទ្ធសាសនាបានកំណត់ទុកក្នុងគម្ពីរបឋមសម្ពោធិថាជាមហាមង្គលអភិលកតកាលគឺជាថ្ងៃមហាមង្គលត្រូវនៅថ្ងៃដែលព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់ប្រសូតចាកឧត្តរព្រះមាតាទ្រង់ត្រាស់ដឹងអនុត្តរសម្មាសម្ពោធិញ្ញាណទ្រង់រំលឹកខណ្ឌចូលកាន់បរិនិព្វានសម្ដេចព្រះបរមសាស្តាចារ្យរបស់យើងទ្រង់ប្រសូតទ្រង់ត្រាស់ដឹងនិងទ្រង់បរិនិព្វានសត្វតែក្នុងថ្ងៃពេញបរមីខែពិសាខទាំងអស់ផ្លែកគ្នាតែឆ្នាំប៉ុណ្ណោះព្រោះហេតុនោះហើយបានជាអ្នកប្រាជ្ញបានចងក្រងជាគាថាដូច្នេះថាអាសលហៈពន្ធៈមោកន្តោវិសាខេយេវៈនិខមិវិសាខៈពន្ធមីសម្ពុទ្ធោវិសាខេបរិនិព្វតោសេចក្តីថាប្រពុតត្រង់យាងចោះកាន់គួរនៃព្រះវរមាតាក្នុងថ្ងៃពេញបរមីខែអាសាឍត្រង់ប្រសូតក្នុងថ្ងៃពេញបរមីខែវិសាខបានប្រាសជាប្រពុតក្នុងថ្ងៃពេញបរមីខែពិសាខនៅត្រង់ចូលបរិនិព្វានក៏ក្នុងថ្ងៃពេញបរមីខែវិសាខផ្សេងតែឆ្នាំប៉ុណ្ណោះព្រះអង្គទ្រង់ប្រសូតនៅថ្ងៃសុខពេញបរមីខែពិសាខឆ្នាំចរវេលាជាថ្ងៃត្រង់មុនពុទ្ធសករាជ80ឆ្នាំនៅពោធិលុម្ពិនីព្រៃសាលព្រឹកចន្លោះនគរទាំងពីរគឺនគរកបិលពស្ត្រនិងនគរទេវតហាពោធិលុម្ពិនីសត្វថ្ងៃនេះស្ថិតនៅក្នុងប្រទេសនេប៉ាល់មានចម្ងាយ27គីឡូម៉ែត្រពីព្រំដែននៃប្រទេសឥណ្ឌាព្រះអង្គទ្រង់ត្រាស់ដឹងនៅថ្ងៃពុធពេញបរមីខែពិសាខឆ្នាំរកាវេលាជិតភ្លឺមុនពុទ្ធសករាជ45ឆ្នាំក្នុងព្រះជន35ព្រះវស្សាទីស្ថានដែលព្រះអង្គបានត្រាស់ដឹងជាសបញ្ញពុទ្ធហៅថាពុទ្ធគយាស្ថិតនៅក្នុងរដ្ឋបីហាប្រទេសឥណ្ឌាព្រះអង្គទ្រង់បរិនិព្វានក្នុងថ្ងៃអង្គារពេញបរមីខែពិសាខឆ្នាំម្សាញ់វេលាជិតបែកបច្ចុប្បន្នសម័យមុនពុទ្ធសករាជមួយថ្ងៃក្នុងព្រះជន80ឆ្នាំគាត់ចន្លោះដើមសាលព្រឹកទាំងគូក្នុងកុសិនារាសប្តាហ៍នេះទីក្រុងកុសិនារាត្រូវបានគេហៅថាក្រុងកុសិនាការកុសិនកូឬហៅថាក្រុងកាស្យាស្ថិតនៅក្នុងរដ្ឋឧត្តរប្រទេសរបស់ឥណ្ឌាជារៀងរាល់ឆ្នាំនៅពេលដែលថ្ងៃដ៏សំខាន់ទាំងនេះបានមកដល់
យើងជាពុទ្ធសាសនិកជនតែងតែឆ្លៀតយកឱកាសដ៏ប្រសើរនេះធ្វើការគោរពបូជាដល់ជ្រាវជ្រៅចំពោះព្រះសម្មាសម្ពុទ្ធដើម្បីសម្ដែងការដឹងគុណចំពោះព្រះករុណាធិគុណរបស់ព្រះអង្គដែលទ្រង់បានប្រោសមនុស្សសត្វទាំងឡាយនៅថ្ងៃនោះយើងបានលះបង់ការងារប្រចាំថ្ងៃដោយធ្វើបុណ្យកុសលទាំងឡាយដើម្បីឲ្យបានទទួលនូវផលានិសង្សដោយប្រព្រឹត្តនូវមេត្តាធម៌រក្សាសីល5ឬសីល8និងចម្រើនសមាធិភាវនាជាដើមប្រព្រឹត្តបែបនេះហៅថាការគោរពបូជាដោយជ្រាលជ្រៅចំពោះគុណធម៌របស់ព្រះត្រៃរតន៍ឬត្រៃស្រណគមនៃព្រះពុទ្ធសាសនាក្នុងវរកាសនៃបុណ្យវិសាខបូជានេះដែរព្រះសង្ឃគណៈកម្មការបុណ្យនៃវត្តមុនីសុតារាមបានរៀបចំចាត់ចែងតាមកាលបរិច្ឆេទមុនដូចតទៅថ្ងៃសៅរ៍11កើតខែពិសាខឆ្នាំរោងពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី18ខែឧសភាគ្រិស្តសករាជ2024ពេលព្រឹកម៉ោង8នាទីព្រឹកពុទ្ធបរិស័ទជួបជុំធ្វើកិច្ចដង្ហែព្រះមធុបាយៈដើម្បីនាំយកនៅព្រះមធុបាយៈនិងសក្ការៈបូជាថ្វាយដល់ព្រះពុទ្ធរូបនៅព្រះវិហារចន្ទខាងលើម៉ោង8:30នាទីព្រឹកធ្វើកិច្ចនមស្ការព្រះសង្ឃនិងពុទ្ធបរិស័ទធ្វើកិច្ចវត្តអរតនីយាងព្រះបរមសារីរិកធាតុមកតម្កល់នៅព្រះវិហារដែលជាពុទ្ធាសនៈនៅចន្ទខាងក្រោមម៉ោង9:45នាទីជួបជុំព្រះសង្ឃពុទ្ធបរិស័ទប្រកាសវិសាខបូជាវេសក្ការៈវិសាខបូជានិងសូត្រខោបតនមោ8មេនិងសមាទានសិលព្រះសង្ឃនិមន្តបិណ្ឌបាតនិងផត្តានមោទនាឧទ្ទិសកុសលបន្ទាប់អំពីព្រះសង្ឃបានទទួលផត្តានមោទនាហើយពុទ្ធបរិស័ទពិសាភោជនាហារួចហើយលុះវេលាម៉ោង1:30នាទីរសៀលជួបជុំពុទ្ធបរិស័ទក្រុមនារីសិលធម៌យុវជនយុវនារីគណៈកម្មការបុណ្យទាំងអស់មកខាងមុខនៃព្រះវិហារដែលជាប់នៅបង្គោលតុងធ្វើពិធីស្មឹងស្មាតដើម្បីគោរពតុងនិងពិធីដង្ហែព្រះបរមសារីរិកធាតុប្រតិសិនជុំវិញព្រះវិហារ3ជុំហើយក៏យាងព្រះបរមសារីរិកធាតុមកកាន់ទីពុទ្ធាសនៈដដែលព្រះសង្ឃពុទ្ធបរិស័ទទាំងអស់ក៏ចាប់ផ្ដើមសូត្រប្រត្រៃវិដកនិងធម្មកថាជាដើមដល់ថ្ងៃអាទិត្យទី12ថ្ងៃអាទិត្យ12កើតខែពិសាខឆ្នាំរោងពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី19ខែឧសភាគ្រិស្តសករាជ2024បន្ទាប់អំពីប្រគេនយគូប្រសង់រួចហើយប្រសង់និងពុទ្ធបរិស័ទមកជួបជុំក្នុងព្រះវិហារវេលាម៉ោង9ហើយនឹងចាប់ផ្ដើមម៉ោង9:30នាទីនមស្ការបរតនត្រៃសូត្របទបត្យាវត្តនមោ8មេនិងសមាទានសិលណាហើយវេលាម៉ោង10:30នាទីព្រឹកពុទ្ធបរិស័ទរាប់បាតវេផតដល់ព្រះសង្ឃ
និងផតានមោទនីបាំងសកូលវិលៀមម៉ង1នាទីរសៀលសូត្រប្រត្រៃបិដកមានព្រះវិន័យបិដកព្រះសុតន្តបិដកនិងព្រះអភិធម្មបិដករហូតដល់ម៉ង3ឬក៏ម៉ង4នាទីរសៀលផ្សាយមេត្តាធម៌ទើបបុណ្យកុសលនិងស្វាធ្យាយធម៌ដាក់ទងចុះជាកិច្ចឆ្លងបុណ្យនៅក្នុងកម្មវិធីនៃបុណ្យវិសាខបូជាដូចបានប្រគេននឹងជូនដំណឹងនៅក្នុងកម្មវិធីរួចរាល់ហើយនេះអាស្រ័យហេតុនេះសូមគោរពអរតនីនិមន្តព្រះអជាគុណព្រះមហាធិរានុធិរៈប្រសង់គ្រប់ព្រះអង្គសូមចម្រើនពរអស់លោកលោកស្រីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ណាសូមអញ្ជើញចូលរួមក្នុងពិធីបុណ្យវិសាខបូជាដែលជាទិវារំលឹកគុណនៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូតព្រះអង្គត្រាស់ដឹងនិងព្រះអង្គព្រះនិព្វានដើម្បីញ៉ាំងពិធីនោះឲ្យបានប្រព្រឹត្តទៅយ៉ាងអធិកអធមដើម្បីញ៉ាំងកិច្ចកងការកុសលនិងផល្លានិសង្ឃដល់ប្រជាជននិងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាផងនិងដើម្បីឧទ្ទិសបុណ្យកុសលដល់បុព្វការីជនទាំងឡាយដែលមានគ្រូឧបជាយាចារ្យមេដាបិតាញាតិការទាំងបុព្វសន្តានទាំងឡាយផងដើម្បីអានិសង្ឃបុណ្យកើតមានដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ឲ្យបានប្រកបដោយពរទាំង5ប្រការអាយុវណ្ណៈសុខៈបលៈបដិភាណៈព្រមទាំងសេចក្តីប្រាថ្នារបស់អស់លោកអ្នកពុទ្ធបរិស័ទប្រសង់ទាំងឡាយដែលបានបំពេញនូវពុញ្ញកម្មនោះបានសម្រេចនូវពុញ្ញានិសង្ឃឬអានិសង្ឃនៃបុណ្យតាមសេចក្តីប្រាថ្នារៀងអង្គនិងរៀងរាល់រូបតាមសេចក្តីប្រាថ្នាទៅក្នុងអនាគតតកាលហងសូមអនុមោទនា